ក្រោយពេលដែលព្រះបាទមហិន្ទ្រាជាព្រះសិទ្ធាដាក់រាជសម្បត្តិព្រះអង្គទ្រង់អភិសេកព្រះរាជបុត្រច្បងព្រះនាមព្រះជ័យជេដ្ឋាដែលមានព្រះជន្ម11ព្រះវស្សាឲ្យឡើងសោយរាជស្នងដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះជ័យជេដ្ឋារាជនាធិបតីដែលអ្នកប្រវត្តិវិទូច្រើនហៅថាព្រះជ័យជេដ្ឋាទី1ដោយព្រះជ័យជេដ្ឋាធិបតីទ្រង់នៅក្មេងពេកអំណាចទាំងអស់ត្រូវស្ថិតក្នុងកណ្ដាប់ដៃរបស់ព្រះឧបយោរាជានុសិទ្ធគឺព្រះមហិន្ទ្រាជាព្រះសិទ្ធាជាព្រះបិតាព្រះអង្គដដែលឯកសារពង្សាវតារមហាបុរសខ្មែរសរសេរថាដោយសារការប្រព្រឹត្តអំពើមិនសមរម្យមានការរំលាយព្រះពុទ្ធបដិមានិងលើកកូនក្មេងឲ្យសោយរាជគ្រប់គ្រងព្រះនគរដូច្នេះការក្តៅក្រហាយក៏កើតមានឡើងហើយបង្កជាភាពវឹកវរចលាចលគ្រប់ទីកន្លែងក្នុងព្រះនគរព្រះរាជពង្សាវតារបន្តថាប្រផ្ទូលអាក្រក់បានកើតមាននៅគ្រប់ទិសទីព្រះខ័នឡើងស្នឹមតាំងពីត្រីសូរហូតដល់គូលទាំងសងខាងអាងទឹកសម្រាប់ព្រះមហាក្សត្រនៅភូមិបណ្ណនខេត្តបាត់ដំបងរីងហួតអស់រលីងទឹកសម្រាប់មន្ត្រីល្អខាប់ខួរហើយទឹកសម្រាប់រាជឡើងក្រហមច្រាលដូចឈាមដំបូកឃ្លាំងមឿងនៅខេត្តពោធិ៍សាត់ប្រែរិចរិលអស់ព្រះអត្តរស់ក្នុងវត្តព្រះពុទ្ធលីលាក់ខេត្តបរិបូរមានឈាមហូរចេញពីព្រះអរាព្រះពុទ្ធសិយាខេត្តអសន្ទុកមានឈាមហូរចេញពីព្រះបាទមានស្រមោចលីងដេញមិនចេះសោះរីឯព្រះពុទ្ធសិយាខេត្តបសានត្រង់ព្រះបាទនិងព្រះអរាមានហូរឈាមព្រះអេសូព្រះនរាយវត្តវិហារសួរមានឈាមហូរចេញតាមព្រះនេត្រព្រះជ្រៃបាក់មែកនៅទិសខាងកើតលាក់នឹងលាក់ម្យ៉ាងទៀតដែលមានចិត្តប្រមាថគិតថាសៀមមិនអាចមានកម្លាំងវាយកបន្ទាយលង្វែកបានហើយជឿថាសៀមរៀងចាលែងហ៊ានលើកទ័ពមកទៀតផងខ្មែរមួយចំនួនទាំងមន្ត្រីទាំងរាជទាំងរេពលបាននាំគ្នាកាប់ឆ្ការព្រៃឫស្សីដើម្បីរើសយកប្រាក់ដួងដែលសៀមបោះចូលទៅមុនពេលពួកនេះដកទ័ពថយក្រោយចាញ់សង្គ្រាមកាលពីលើកមុនចំណែកខាងសៀមវិញក្រោយពីបានដំណឹងថាព្រះសិទ្ធាមានសតិពំប្រកក្តីនគរកម្ពុជាកើតចលាចលគ្រប់ទីកន្លែងហើយគុំឫស្សីដែលជារបងយ៉ាងក្រាស់របស់បន្ទាយលង្វែកនោះត្រូវខ្មែរកាប់ឆ្ការបំផ្លាញអស់ជាច្រើនលើផងនៅឆ្នាំ1593ព្រះនរិន្ទ្រសូរស្ដេចសៀមក៏លើកទ័ពចំនួន 150,000 នាក់ឯកសារខ្លះថា 29,000 នាក់និងដំរីច្រើនពាន់ចូលមកវាយលុកប្រទេសកម្ពុជាជាថ្មីម្ដងទៀតព្រះមហិន្ទ្រាជាព្រះសិទ្ធាទ្រង់ជ្រាបដំណឹងនេះក៏ទ្រង់បានបញ្ជាឲ្យលោកវីឡូសូជនជាតិព័រទុយហ្គាល់ជាប្អូនថ្លៃរបស់ព្រះអង្គទៅតាក់ទងសុំជំនួយពីអ្នកកាន់អំណាចព័រទុយហ្គាល់នៅម៉ាឡាកាក៏ប៉ុន្តែពួកនេះមិនអាចមកជួយខ្មែរបានឡើយព្រោះជាប់រវល់ច្បាំងជាមួយនឹងពួកម៉ាឡាយូដូច្នេះព្រះសិទ្ធាក៏ទ្រង់ងាកទៅតាក់ទងពួកអេស្ប៉ាញ៉ុលនៅហ្វីលីពីនវិញដោយទ្រង់បញ្ជាឲ្យលោកវីឡូសូនាំព្រះរាជសាររបស់ព្រះអង្គទៅជូនលោកទេសាភិបាលអេស្ប៉ាញនៅក្រុងម៉ានីលក៏ប៉ុន្តែលោកទេសាភិបាលអេស្ប៉ាញ៉ុលក៏ពុំអាចបញ្ជូនទ័ពមកជួយខ្មែរបានទៀតព្រោះពេលនោះលោកក៏កំពុងតែរៀបចំកងទ័ពទៅវាយយកកោះម៉ូលុកក៏ប៉ុន្តែក្រោយពីទេសាភិបាលចាស់ជាឪពុកអនិច្ចកម្មទៅលោកទេសាភិបាលអេស្ប៉ាញ៉ុលថ្មីជាកូនក៏បានបញ្ជាទ័ពមកកម្ពុជាក៏ប៉ុន្តែទ័ពជំនួយរបស់អេស្ប៉ាញបានមកដល់បន្ទាយលង្វែកក្រោយពេលដែលសៀមវាយលុកយកបន្ទាយនេះបានរួចជាស្រេចទៅហើយចំណែកខាងទ័ពសៀមវិញបន្ទាប់ពីបានជោគជ័យលើកម្លាំងទ័ពខ្មែរនៅខេត្តបាត់ដំបងហើយក៏លើកជំរុលមកវាយបន្ទាយខេត្តពោធិ៍សាត់រួចបន្តមកដល់ខេត្តបរិបូរណ៍បន្ទាយរលាប្អៀទៀតដែលឃើញទ័ពសៀមមានចំនួនច្រើនលើសលុបព្រះស្រីសូរិយាពណ៌ដែលជាព្រះឧបយោរាជដែលគង់ការពារក្នុងបន្ទាយរលាប្អៀនោះក៏ដកទ័ពថយចូលមកក្រុងលង្វែកចំណែកព្រះសិទ្ធាវិញ
លុះជ្រាបថាទ័ពសៀមលើកមកជិតបន្ទាយនឹងវែកហើយទ្រង់ក៏នាំព្រះរាជបុត្រព្រះជ័យជេដ្ឋានិងព្រះពញាតនព្រមជាមួយនឹងអគ្គមហេសីស្រីស្នំភៀសព្រះអង្គទៅគង់នៅស្រីសន្ធោរួចក្រោយមកទៅស្ទឹងត្រែងហើយទីបំផុតយាងចូលក្រុងវៀងចន្ទប្រទេសឡាវឡានឆាងចំណែកព្រះស្រីសូរិយោពណ៌ជាព្រះឧបយោរាជទ្រង់បាននាំទ័ពក្នុងបន្ទាយលង្វែកវាយប្រយុទ្ធជាមួយខ្មាំងសត្រូវយ៉ាងស្វិតស្វាញសៀមបានឡោមព័ទ្ធបន្ទាយលង្វែកអស់រយៈពេល3ខែតែចូលមិនចោះទីបំផុតព្រះនរិន្ទ្រសួរស្ដេចសៀមទ្រង់បញ្ជាឲ្យទ័ពសៀមយកចំបើងជ្រលក់ជ័រទឹកទៅដុតឫស្សីដែលខ្មែរបានកោះរំលើងទាំងនោះឆេះអស់រយៈពេល3យប់3ថ្ងៃរួចទីសម្រាប់យកបន្ទាយលង្វែកបានតែម្ដងសៀមចាប់បានព្រះស្រីសូរិយោពណ៌ឧបយោរាជរបស់ខ្មែរព្រះរាជបុត្រនិងព្រះមហេសីនាំយកទៅស្រុកសៀមផងនៅក្នុងជ័យជំនះដ៏ធំធេងលើខ្មែរលើកនេះសៀមបានដុតបំផ្លាញកំទេចបន្ទាយលង្វែកដែលជាបន្ទាយដ៏រឹងមាំចុងក្រោយរបស់ខ្មែរអស់គ្មានសល់ហើយបានប្រមូលយកឯកសារគម្ពីរដីកាក្រាំងក្បួនខ្នាតដ៏មានតម្លៃផ្សេងផ្សេងរបស់ជាតិខ្មែរព្រមទាំងចាប់យកអ្នកប្រាជ្ញរាជបណ្ឌិតកវីសិល្បករជាច្រើនព្រមទាំងបដិមាព្រះគោព្រះកែវជាទីសក្ការៈរបស់ខ្មែរនិងបានគៀគ្រួខ្មែរវល់សែនអ្នកវាយបង្ខំយកទៅស្រុកសៀមផងចំណែកខាងព្រះមហិន្ទ្រាជាព្រះសិទ្ធានិងព្រះជ័យជេដ្ឋាជាព្រះរាជបុត្រដែលទ្រង់ភៀសខ្លួនទៅស្ទឹងត្រែងរួចទៅប្រទេសឡាវឡានឆាងនោះទ្រង់មានជំងឺចាញ់ហើយចូលទីវង្គត់ទាំងពីរព្រះអង្គនៅទីនោះក្នុងឆ្នាំនោះទៅ